នាយករដ្ឋមន្ត្រីហ៊ុនសែនណែនាំឲ្យឈប់បញ្ជូនអ្នកជំងឺ COVID-19 ទៅភ្នំពេញក្រោយពេលករណីឆ្លងជំងឺនេះបានថយចុះក្រោយភ្ជុំបិណ្ឌរដ្ឋាភិបាលនៅអង្គការកូម៉ាបដិញ្ញាបញ្ឈប់អំពើហិង្សាលើកូម៉ានៅត្រឹមឆ្នាំ2030មជ្ឈដ្ឋានជាតិនិងអន្តរជាតិយល់ស្របគ្នាថា30ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកម្ពុជាដើរបញ្ច្រាស់ទិសអង្គការសង្គមស៊ីវិលស្នើរដ្ឋាភិបាលការប្រែច្បាប់ស្តីពីសមាគមនៅអង្គការមិនមែនរដ្ឋាភិបាលតាមសំណើរបស់អ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបានជាបន្តទៅនេះខ្ញុំបាទសុនចារថាសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី19ខែតុលាម្សិលមិញស្នើសញ្ញាអ្នកជំងឺ COVID-19 ឲ្យបញ្ឈប់បញ្ជូនអ្នកជំងឺ COVID-19 ពីតាមបណ្ដាខេត្តទៅភ្នំពេញដោយសារការធ្វើដំណើរធ្វើឲ្យមានគ្រោះថ្នាក់បន្ថែមទៀតដល់អ្នកជំងឺអ្នកជំនាញសុខាភិបាលក៏យល់ស្របនឹងគំនិតឲ្យបញ្ឈប់បញ្ជូនអ្នកជំងឺទៅភ្នំពេញនេះដែរប៉ុន្តែស្នើអាជ្ញាធរពាក់ព័ន្ធពង្រឹងសមត្ថភាពគ្រូពេទ្យហើយគ្រប់គ្រងសម្ភារៈពេទ្យឲ្យបានគ្រប់គ្រាន់នៅតាមមន្ទីរពេទ្យនៅតាមបណ្ដាខេត្តជាមុនសិនប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ុយវុធីលើកឡើងថាការពង្រឹងសមត្ថភាពក្រុមគ្រូពេទ្យព្យាបាលតាមមូលដ្ឋាននឹងជួយកាត់បន្ថយការចំណាយច្រើនក្នុងការដឹកជញ្ជូនអ្នកជំងឺជាពិសេសនៅពេលមានអ្នកជំងឺច្រើនគេប្រជុំគ្នាទៅប្រហែលជាអាចនឹងមានសម្ភារៈពេទ្យល្អៗនៅតាមតំបន់ដាច់ស្រយាលតាមខេត្តទាំងអញ្ចឹងគួរណាកូវីដដំបូងគួរណាមិនបាច់ទៅជូនមកភ្នំពេញទេហើយទី1ទី2ប្រហែលជាក្រសួងសុខាភិបាលលោកប្រហែលជាពង្រឹងបន្ត្រីគណៈក្រមជាតិហ្នឹងបាទឲ្យជួយដល់បងប្អូនបានទាន់ពេលវេលាបាទលោកហ៊ុនសែនក៏ណែនាំឲ្យពលរដ្ឋរៀនរស់សម្របខ្លួនជាមួយមេរោគ COVID-19 ដោយសារគ្មានអ្នកណាដឹងថាតើជំងឺរាតត្បាតនេះនឹងបញ្ចប់នៅពេលណាទេបើទោះបីជាណាលោកហ៊ុនសែនអះអាងថាចំនួនអ្នកឆ្លង COVID-19 បានថយចុះចំនួនអ្នកស្លាប់មានចំនួនទេនឹងអាចថយចុះដែរនៅក្រោយពិធីបុណ្យភ្ជុំបិណ្ឌបញ្ចប់ជាមួយគ្នានេះអ្នកជំនាញផ្នែកសុខាភិបាលមើលឃើញពីនេះការថយចុះចំនួនឆ្លង COVID-19 នៅក្រោយពិធីបុណ្យភ្ជុំបិណ្ឌនេះដែរក៏ប៉ុន្តែលោកអភិវនីអាញាធោយកចិត្តទុកដាក់បន្តផ្សព្វផ្សាយឲ្យបរិយ័តមានការប្រុងប្រយ័ត្នបើទោះបីជាស្ថានភាពហាក់ស្រាក់ស្រាន្តបន្តិចក្តីចំនួនអ្នកឆ្លង COVID-19 បានថយចុះនេះបន្ទាប់ពីក្រសួងសុខាភិបាលក៏ត្រាតែចំនួនអ្នករកឃើញមេរោគតាមរយៈម៉ាស៊ីន PCR គឺបន្ទាប់ពីលោកហ៊ុនសែនឲ្យបញ្ឈប់ការធ្វើតេស្តរហ័សឬក៏ Rapid Test តើតើនឹងចំនួនអ្នកស្លាប់ដោយសារ COVID-19 វិញក្រសួងសុខាភិបាលប្រកាសកាលពីថ្ងៃទី19ខែតុលាថាអ្នកជំងឺ COVID-19 ចំនួន11អ្នកទៀតបានស្លាប់នៅក្នុងនោះមាន3អ្នកបានចាក់វ៉ាក់សាំងហើយ8អ្នកទៀតមិនបានចាក់វ៉ាក់សាំងចំពោះករណីឆ្លងថ្មីវិញមានជិត200អ្នកក្នុងនោះ34អ្នកជាករណីនាំចូលពីក្រៅប្រទេសនេះជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមថ្ងៃទី19ខែតុលាកម្ពុជាមានអ្នកកើត COVID-19 មានជាង 17,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង 11,000 អ្នកចំណែកករណីស្លាប់វិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,600 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី18ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅបានជាង 96% នៅក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងសរុបជិត14លាននាក់ជាមួយគ្នានេះក្រសួងសុខាភិបាលបានអំពាវនាវដល់ប្រជាពលរដ្ឋជាពិសេសមនុស្សចាស់ស្ត្រីមានផ្ទៃពោះនិងស្ត្រីបំបៅដោះកូនដែលមិនទាន់បានចាក់វ៉ាក់សាំងការពារ COVID-19 ប្រញាប់ទៅចាក់ឲ្យបានគ្រប់គ្នាដើម្បីបង្កើនភាពសាមគ្គីខ្លួននិងក្នុងសហគមន៍ក្រសួងបញ្ជាក់ថាជំងឺ COVID-19 បំផ្លាញថ្មីប្រភេទ data កំពុងតែរាតត្បាតក្នុងកម្ពុជានៅឡើយនៅថ្ងៃដដែលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ឲ្យក្រសួងសុខាភិបាលត្រៀមចាក់វ៉ាក់សាំងដូសទី3ដែលជាដូសជំរុញជូនដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសបន្តទៀតលោកហ៊ុនសែនបន្តថានឹងបើកប្រទេសឡើងវិញនៅក្នុងពេលឆាប់ៗខាងមុខនេះដើម្បីស្ដារសេដ្ឋកិច្ចជាតិឡើងវិញបានលោកនាយកជាទីមន្ត្រីមជ្ឈដ្ឋានជាតិអន្តរជាតិយល់ស្របគ្នាថា30ឆ្នាំក្រោយគេព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកម្ពុជាបានបោះជំហានទៅមុខទេប៉ុន្តែបាច់ចដាទៅក្រោយបញ្ច្រាស់ទិសប្រជាធិបតេយ្យតើកម្ពុជាកំពុងជួបបញ្ហាអ្វីខ្លះទើបធ្វើឲ្យប្រជាធិបតេយ្យដើរថយក្រោយដូច្នេះបានលោកនាងបានស្ដាប់សេចក្តីរាយការណ៍នេះនៅពេលបន្តិចទីនេះបាទសូមអរគុណបាទងាកមកមើលបញ្ហាអំពីអំពើហិង្សាលើកុមារវិញម្ដងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលនៅអង្គការលើកកម្ពស់សិទ្ធិកុមារបានបង្ហាញចំហបដញ្ញាចិត្តចាត់តុកការទប់ស្កាត់អំពើហិង្សាលើកុមារគឺជាកត្តាអតិភិបការបដញ្ញាចិត្តនេះធ្វើឡើងកាលពីថ្ងៃទី19ខែតុលាម្សិលមិញនៅក្នុងកិច្ចពិភាក្សាតាមប្រព័ន្ធអនឡាញមួយអំពីគោលនយោបាយថ្នាក់ជាតិដែលជាផ្នែកមួយនៃគម្រោងកិច្ចប្រជុំកម្ពុជាសកលស្ដីពីការស្វែងរកដំណោះស្រាយដើម្បីបញ្ចប់រាល់ទម្រង់នៃអំពើហិង្សាលើកុមារបានពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះ
រដ្ឋាភិបាលនិងអង្គការអន្តរជាតិការពារកុមារមួយចំនួនបដិញ្ញាបញ្ចប់អំពើហិង្សាលើកុមារនៅត្រឹមឆ្នាំ2030រដ្ឋាភិបាលនិងអង្គការអន្តរជាតិការពារកុមារមួយចំនួនដោយសារគ្មានបើសំប្រាក់ពេតល្អៗសម្រាប់កុមារសាលាធរសង្គមសេចក្តីថ្លៃថ្នូរនិងការអភិវឌ្ឍធនធានមនុស្សនាពេលអនាគតលោកបន្តថារដ្ឋាភិបាលកំពុងអនុវត្តច្បាប់គតិយុត្តគោលនយោបាយនិងផែនការសកម្មភាពជាតិមួយចំនួនដូចជាក្របខណ្ឌគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2016
ីការស្វែងរកដំណោះស្រាយដើម្បីបញ្ចប់អំពើហិង្សាលើកុមារឲ្យបាននៅត្រឹមឆ្នាំ2030កាលពីថ្ងៃទី19ខែតុលាក្នុងកិច្ចពិភាក្សាតាមប្រព័ន្ធអនឡាញរបស់ក្រសួងសង្គមការិច្ចមានការចូលរួមគាំទ្រពីអង្គការ UNICEF អង្គការ Save the Children និងអង្គការសម្ព័ន្ធសិទ្ធិកុមារកម្ពុជាហៅកាត់ថា CRC Cambodia រួមទាំងអង្គការដៃគូនិងស្ថាប័នពាក់ព័ន្ធមួយចំនួនសេចក្តីប្រកាសបានផ្សព្វផ្សាយបន្ទាប់ពីកិច្ចប្រជុំនេះលើកឡើងចំណុចមួយចំនួនជាដំណោះស្រាយដើម្បីបញ្ចប់អំពើហិង្សាលើកុមារដោយជាការហាមឃាត់រាល់ទម្រង់នៃអំពើហិង្សាលើកុមារការពង្រឹងទិន្នន័យនិងការតាមដានត្រួតពិនិត្យលើកិច្ចការពារកុមារការជួយជំរុញដល់ឪពុកម្ដាយឬអាណាព្យាបាលនិងអ្នកថែទាំធ្វើឲ្យកុមារមានសុវត្ថិភាពការធ្វើឲ្យបណ្ដាញអ៊ីនធឺណិតមានសុវត្ថិភាពសម្រាប់កុមារនឹងការធ្វើឲ្យសាលារៀនមានសុវត្ថិភាពគ្មានអំពើហិង្សានិងប្រកបដោយបរិយាបន្នឬមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធការស្វែងរកដំណោះស្រាយចំពោះអំពើហិង្សាលើកុមារនេះគឺជាការប្រមូលផ្តុំការចូលរួមពីប្រទេសជាសមាជិកនៃភាពជាដៃគូសកលចំនួន34ប្រទេសនិងមានគោលបំណងពង្រឹងការតភ្ជាប់ទំនាក់ទំនងបង្កើតចំណងសម្ព័ន្ធភាពថ្មីដើម្បីឆ្ពោះទៅរកអនាគតគ្មានអំពើហិង្សានាយកការអង្គការ UNICEF ប្រចាំប្រទេសកម្ពុជាអ្នកស្រី404UZ ថ្លែងថាការរាតត្បាតជំងឺ COVID-19 បានស្ដែងឲ្យឃើញបន្ថែមទៀតពីតម្រូវការជាបន្ទាន់ក្នុងការពន្លឿនចំណាត់ការនានាដើម្បីទប់ស្កាត់និងឆ្លើយតបចំពោះអំពើហិង្សាលើកុមារទាំងនៅក្រៅនិងក្នុងបណ្ដាញអ៊ីនធឺណិតអ្នកស្រីថា UNICEF នៅតែបន្តការគាំទ្រក្នុងការបញ្ចប់អំពើហិង្សាលើកុមារនៅត្រឹមឆ្នាំ2030សេចក្តីប្រកាសព័ត៌មានបានដឹងថាការបដិញ្ញាចិត្តនេះនឹងផ្ដល់ជាសក្ខីកម្មសម្រាប់ដោះស្រាយបញ្ហាអំពើហិង្សាលើកុមារនៅឆ្នាំបន្តបន្ទាប់ខាងមុខហើយនឹងត្រូវចែករំលែកជាជំហានសកលមួយនៅក្នុងព្រឹត្តិការណ៍អ្នកដឹកនាំដើម្បីបញ្ចប់អំពើហិង្សាហៅជាភាសាអង់គ្លេសថា End Violence Leaders Event នៅពាក់កណ្ដាលខែធ្នូឆ្នាំ2021ដែលជាផ្នែកមួយនៃកិច្ចប្រជុំកំពូលស្ដីពីការស្វែងរកដំណោះស្រាយដើម្បីបញ្ចប់អំពើហិង្សាលើកុមារចានីងខ្ញុំខែសុនងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បានលោកនាងជាទីមត្រីលោកនាងក៏អាចស្ដាប់ការផ្សាយវត្តឈូអាស៊ីសេរីដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9940 kHzឬស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ឬស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ឬស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនាងជាទីមេត្រីដំណឹងស្ត្រីថ្ងៃសុកលោកស្រីព្រំចន្ទាទទួលរងគ្រោះនឹងសោកសង្រ្គាមផ្ទុំផ្ទួននៅពេលដែលតុលាការមិនដោះលែងកូនប្រុសឲ្យតនឹងហាមជាដូនជាលោកចុងក្រោយដែលបានស្លាប់នៅថ្ងៃអង្គារនេះគណៈកូនប្រុសជាអនិច្ចជនដែលមានជំងឺអូទីសឹមពីកំណើនកំពុងជាប់ពន្ធនាគារមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាអាញាធរពន្ធនាគារគួរយោគយល់ឲ្យជួយសម្រួលដល់អ្នកចាប់ឃុំឲ្យបានជួបមុខសាច់ញាតិរបស់ខ្លួនដើម្បីបង្ហាញពីទឹកចិត្តកតញ្ញូចំពោះអ្នកមានគុណបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែស្នងរាយការណ៍សេចក្តីរាយការណ៍មួយផ្សេងទៀតជូនលោកអ្នកនាង
គ្រួសារសកម្មជនគណៈបកប្រឆាំងមួយទៀតហើយកំពុងសោកសង្រេងជាខ្លាំងក្រោយម្ដាយអាយុ84ឆ្នាំបានស្លាប់ដោយមិនបានជួបមុខកូនប្រុសនិងចៅជាលើកចុងក្រោយខណៈពួកគេកំពុងជាប់ពន្ធនាគារតំណាងស្ត្រីថ្ងៃសុខដែលតែងតែចេញមុខតវ៉ាទាមទារដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិកំពុងជាប់ឃុំគឺលោកស្រីព្រំចន្ទាថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាម្ដាយលោកស្រីដែលត្រូវជាយាយបង្កើតក្មេងប្រុសកសវណ្ណឆៃបានស្លាប់នៅថ្ងៃទី19ខែតុលានៅខេត្តតាកែវលោកស្រីបន្តថាមូលហេតុដែលម្ដាយលោកស្រីធ្លាក់ខ្លួនឈឺធ្ងន់រហូតដល់ស្លាប់បែបនេះគឺដោយសារតែគាត់នឹករលឹកតក់ស្លុតហើយបារម្ភខ្លាចអាជ្ញាធរធ្វើបាបចៅប្រុសលោកស្រីថាអ្វីដែលលោកស្រីខ្លោចផ្សាបំផុតនោះគឺម្ដាយរបស់គាត់បានដង្ហើយហៅឈ្មោះកសវណ្ណឆៃមុនពេលស្លាប់លោកស្រីសោកស្ដាយនិងខកចិត្តជាខ្លាំងចំពោះតុលាការក្រុងភ្នំពេញដែលបានលើកពេលប្រកាសសាលក្រមដោយមិនបានដោះលែងកូនប្រុសឲ្យមកទាន់ដង្ហើមយាយលោកស្រីព្រមចន្ទាចាត់ទុកចំណាត់ការរបស់តុលាការដែលបណ្ដាលឲ្យគ្រួសារលោកស្រីបែកបាក់គ្នានៅពេលនេះថាជារឿងអយុត្តិធម៌និងធ្វើឲ្យមានការឈឺចាប់បំផុតដោយសារតែគ្រួសាររបស់លោកស្រីជាសកម្មជនគណៈបកប្រឆាំងទើបអាញាធរតាមធ្វើទុកបុកម្នេញឥតស្រាក់ស្រានស្ត្រីរូបនេះឲ្យដឹងទៀតថាគាត់បានរងគ្រោះផ្ទួនផ្ទួនដោយសារប្តីនិងកូនជាប់ពន្ធនាគាររីឯម្ដាយក៏ស្លាប់ហើយលោកស្រីត្រូវរស់នៅតែម្នាក់ឯងនៅរាជធានីភ្នំពេញលោកស្រីបដញ្ញាចាត់ថានឹងបន្តសកម្មភាពទាមទារយុត្តិធម៌សង្គមរដាលបើទោះបីជាគាត់ទទួលរងនឹងការធ្វើទុកបុកម្នេញបំផិតបំភ័យយ៉ាងណាក្តីថារឿងការងារដែលខ្ញុំត្រូវតវ៉ានឹងគឺខ្ញុំអត់ឈប់ទេគឺខ្ញុំត្រូវតែតវ៉ារហូតដល់មានដំណោះស្រាយជូនប្រជាពលរដ្ឋទាំងមូលនិងជូនក្រុមគ្រួសារខ្ញុំទាំងអស់គ្នានឹងជួយដល់ថយខ្ញុំមិនចោះចាញ់ខ្ញុំមិនចោះញោមទេនេះដុតកម្ដៅខ្ញុំកាន់តែខ្លាំងឈឺចាប់ណាស់ខ្ញុំឈឺចាប់ហើយព្រៀបស្មៅបានជីវិតម្ដាយខ្ញុំមកតក់ស្ដុតដោយសារចាប់ចៅគាត់ទៅក៏មិនចាំម្ដាយខ្ញុំក៏មិនស្លាប់ដែរនេះជាតក់ស្ដុតបំផុតម្ដាយខ្ញុំមានអីម្ដាយខ្ញុំនៅហូបបាយបានទៅសម្រានបានចាប់ចៅទៅតក់ស្ដុតខ្លាំងមែនទែនហ្មងលោកស្រីព្រមចន្ទាដឹងទៀតថារហូតមកដល់ពេលនេះកូនប្រុសនិងប្ដីដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរនៅមិនទាន់ទទួលដំណឹងដល់ក្រមក្រមនេះនៅឡើយទេវត្តជាអសីសរីមិនអាចតាក់ទងអ្នកណាំពាកតុលាការក្រុងភ្នំពេញលោកអ៊ីរ៉ាននិងអ្នកណាំពាកអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសវណ្ណាដើម្បីសុំការបញ្ជាក់រឿងនេះបានទេនៅថ្ងៃទី19ខែតុលាទោះជាយ៉ាងណាមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកច្បាប់រិះគន់អាជ្ញាធរថាមិនគួរដកហូតសិទ្ធិអ្នកជាប់ឃុំមិនឲ្យជួបជុំក្រុមគ្រួសារជាលើកចុងក្រោយនោះទេពួកគេជំរុញឲ្យសមត្ថកិច្ចកែប្រែចំណុចនេះហើយត្រូវផ្ដល់សិទ្ធិដល់អ្នកជាប់ឃុំប្រធានសមាគមការពារសិទ្ធិមនុស្សអត6លោកនីសុខាថ្លែងថាស្ថានភាពបែបនេះគឺជារឿងឈឺចាប់និងសោកសង្រេងបំផុតចំពោះសកម្មជននយោបាយនិងសកម្មជនសិទ្ធិមនុស្សខណៈពួកគេកំពុងជាប់ពន្ធនាគារទាំងអយុត្តិធម៌ដែលធ្វើឲ្យសកម្មជនទាំងនោះព្រាត់ប្រាសក្រុមគ្រួសារដោយមិនបានជួបមុខសាច់ញាតិជាលើកចុងក្រោយលោកយល់ថាទោះបីជាអាជ្ញាធរមានសមត្ថកិច្ចមិនអនុញ្ញាតឲ្យអ្នកជាប់ឃុំមកទាន់ដង្ហើមក៏ដោយក៏អាជ្ញាធរពន្ធនាគារគួរយោគយល់និងជួយសម្រួលឲ្យអ្នកជាប់ឃុំបានជួបមុខសាច់ញាតិរបស់ខ្លួនតឡការក៏ដូចជាអាជ្ញាធរយើងចាប់ដាក់ពន្ធនាគារឲ្យធ្វើឲ្យមានការព្រាត់ប្រាសបែកបាក់គ្រួសារអានេះវាជារឿងមួយដែលសោកសៅបំផុតការព្រាត់ប្រាសនៅក្នុងស្ថានភាពបែបនេះអាចនឹងធ្វើឲ្យក្រុមគ្រួសារគាត់ពិបាកនៅក្នុងការទទួលយកឪពុកនិងកូនជាប់ពន្ធនាគារហើយឥឡូវបែរជាមកជាដូនបានស្លាប់បាត់បង់ជីវិតទៅទៀតហើយមិនបានជួបមុខគ្នាចុងក្រោយទៅទៀតអានេះវាជារឿងមួយដែលសោកសៅបំផុតនៅក្នុងក្រុមគ្រួសាររបស់គាត់ក៏ដូចជាក្រុមគ្រួសារផ្សេងៗទៀតដែរមន្ត្រីសង្គមស៊ីវិលរូបនេះបញ្ជាក់ថាការដែលតុលាការអូសបន្លាយប្រកាសសាលក្រមលើសំណុំរឿងក្មេងប្រុសកសវណ្ណឆៃបានធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់អនិច្ចជនរូបនេះដូច្នេះលោកទទូចដល់តុលាការកំណត់ពេលប្រកាសសាលក្រមឲ្យបានឆាប់ដោយទម្លាក់ចោលនូវបទចោទប្រកាន់ដោះលែងក្មេងប្រុសរូបនេះឲ្យមានសេរីភាពដើម្បីជួបមុខម្ដាយរបស់គេឡើងវិញក្មេងប្រុសកសវណ្ណឆៃត្រូវបានអាជ្ញាធររបបលោកហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី24ខែមិថុនាក្រោមបទញុះញង់និងប្រមាថមន្ត្រីសាធារណៈពាក់ព័ន្ធនឹងការបញ្ចេញមតិតាមអនឡាញនៅមុនពេលចាប់ខ្លួនក្មេងប្រុសរូបនេះក៏ធ្លាប់បានទទួលរងនឹងការវាយដំពីសំណាក់ជនមិនស្គាល់មុខ2នាក់បណ្តាលឲ្យស្រាំឆ្អឹងលលាក្បាលឪពុករបស់កុមាររូបនេះគឺលោកកកុមភាជាសមាជិកគណៈបកសង្គ្រោះជាតិបច្ចុប្បន្នក៏កំពុងជាប់ពន្ធនាគារតាំងពីខែមិថុនាឆ្នាំ2020មកដោយរងការចោទប្រកាន់ពីបទផ្ដើមគំនិតក្នុងអំពើប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតរីឯម្ដាយរបស់កុមាររូបនេះជាសកម្មជនក្រុមស្ត្រីថ្ងៃសុខគឺលោកស្រីព្រំចន្ទាដែលតែងតែទទួលរងនឹងការវាយដំនិងការប្រមាថពីសំណាក់កងសន្តិសុខក្នុងអំឡុងពេលដែលពួកគាត់ចេញតវ៉ាដោយសន្តិវិធីទាមទារដោះលែងប្តីនិងកូនរួមទាំងសកម្មជនកំពុងជាប់ឃុំដទៃទៀត
កុមារកសវណ្ណឆៃមានជំងឺខ្សោយបញ្ញាស្មារតីឬអូទីសឹមពីកំណើតចាប់តាំងពីរបបក្រុងភ្នំពេញបង្កើនការចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមសកម្មជនបរិស្ថានដាក់ពន្ធនាគារមានអ្នកនយោបាយច្រើនអ្នកហើយដែលម្ដាយឪពុកឬសមាជិកគ្រួសារស្លាប់ដោយពួកគេមិនត្រូវបានអនុញ្ញាតឲ្យបានជួបទាន់ដង្ហើមជាលើកចុងក្រោយមានដូចជាករណីលោកស៊ុនធុនលោកគៀវិសាលលោកកុងម៉ាស់លោកជុំពុទ្ធីនិងលោកសួងសុភ័ណ្ឌជាដើមមន្ត្រីសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានស្នើយ៉ាងទទូចឲ្យរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំដោយសារបញ្ហានយោបាយនិងសិទ្ធិមនុស្សទាំងនេះវិញនិងត្រូវបញ្ឈប់ការធ្វើទុកបុកម្នេញលើពួកគេតទៅទៀតចាននាងខ្ញុំខែសុណងវុទ្ធុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាក់ងាកទៅមើលបញ្ហាប្រធានខែស្ទឹងត្រែងនៅវិញប្រជាសកម្មប្រៃឡងប្រទេសឃើញសកម្មភាពកាប់ព្រៃទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិនិងការកាប់ផ្ដួលឈើហូបទ្រង់ទ្រីធំដែលស្ថិតក្នុងដែនជម្រកសត្វប្រៃឡងខែស្ទឹងត្រែងជាថ្មីម្ដងទៀតពួកគាត់ថ្លែងបែបនេះក្រោយពីបានចលបាប្រៃរយៈពេល3ថ្ងៃនៅដើមសប្ដាហ៍នេះដើម្បីតាមដានពីស្ថានភាពប្រៃឡងនៅតំបន់នោះបានពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធិនីរាយការណ៍ព័ត៌មាននេះបជាសហគមន៍ប្រៃឡង់រស់នៅឃុំកាំងចាមស្រុកថ្លាបរិវត្តអះអាងថាដើមកកោះដួងចែមនិងឈើទាលជាដើមដែលមានមុខកាត់ចាប់ពី7ទឹកឡើងទៅនៅតែបន្តទទួលរងការកាប់រំលំធ្វើអាជីវកម្មដែលស្ថិតនៅចំណុចអូពពែលភ្នំអំបែត្រពាំងកកោះនិងអន្លង់ពងរោជាបជាសហគមន៍បានចុះល្បាតប្រទះឃើញសកម្មភាពកាប់ព្រៃទន្ទ្រានយកដីទ្រង់ទ្រាយធំអស់ប្រមាណ100ហិកតាជាថ្មីទៀតនៅតំបន់នោះដែលប្រព្រឹត្តឡើងដោយប្រដ្ឋចំនួនស្រុកខុបខិតជាមួយនឹងអាជ្ញាធរមូលដ្ឋានមួយចំនួនសមាជិកបណ្ដាញសហគមន៍ប្រៃឡង់ខេត្តស្ទឹងត្រែងលោកគុងរីប្រាប់អាស៊ីសេរីនៅថ្ងៃទី19ខែតុលាថាពួកលោកដែលមានគ្នា15នាក់បានប្រតិបត្តិការចុះល្បាតរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី19ខែតុលាដើម្បីឃ្លាំមើលពីបទល្មើសប្រៃឈើក្នុងតំបន់ប្រៃឡង់លោកសោកស្ដាយដើមឈើធំធំត្រូវបានជនល្មើសកាប់ផ្ដួលយកឈើលក់ដែលស្ថិតនៅក្នុងតំបន់ប្រៃអភិរក្សមួយនេះលោកក៏បានបញ្ជាក់ថាពលរដ្ឋបានផ្ដល់ដំណឹងនេះឲ្យមន្ត្រីបរិស្ថាននៅតំបន់នោះហើយក្រោយដែលសមាគមបានរៀបអូសគោយន្តដឹកឈើ5គ្រឿងដែលផ្ទុកឈើកកោះជិត10ម៉ែត្រគូបដើម្បីរក្សាទុកនៅទីស្នាក់ការបរិស្ថានខ្ញុំទាំងអស់គ្នាពជាបរតទាំងអស់គ្នាដែលបានចុះទៅចូលរួមយើងមានការសោកស្ដាយដោយគ្មានការទប់ស្កាត់ពីអាជ្ញាធរខ្ញុំសនំពូអបបាលនៃគណៈអបបាលស្រុកនិងប្រធានមន្ទីរបរិស្ថានខេត្តព្រមទាំងរដ្ឋបាលព្រៃឈើស្រុកថ្លាបរវត្តនិងខេត្តទឹងត្រែងមេតាជួយទប់ស្កាត់បទល្មើសព្រៃឈើដែលដឹកជញ្ជូនខុសច្បាប់ទាំងយប់ទាំងថ្ងៃការកាប់ទន្ទ្រានខុសទាំងយប់ទាំងថ្ងៃដោយមានអាជ្ញាធរអ្នកបើកដៃបាទពិសេសភូមិឃុំបាទមេប៉ោះសំខាន់បំផុតសកម្មជនប្រៃឡង់រូបនេះបានថែមថាសកម្មភាពដឹកឈើចេញពីប្រៃឡង់តាមគោយន្តនៅតែកើតមានទាំងយប់និងថ្ងៃដោយគ្មានការបង្ក្រាបនិងអនុវត្តច្បាប់ឲ្យបានតឹងរឹងរីឯក្រុមអ្នកកាប់ឈើវិញក៏បានអះអាងថាពួកគេបានបងលុយសូកប៉ាន់ទៅឲ្យមេឃុំនិងមេប៉ោះកាំងចាមជាធ្នូមិនចាប់ពួកគេវិទ្យុអេស៊ីស្រីមិនទាន់អាចតតុងសំការបំភ្លឺរឿងនេះពីប្រធានមន្ត្រីបរដ្ឋឋានលោកអេងភិរុងបាននៅឡើយទេនៅថ្ងៃទី19ខែតុលាដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកលើកក៏ប៉ុន្តែអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ប្រាប់វិទ្យុអេស៊ីស្រីថាក្រុមការងារជំនាញបានចុះស្រាវជ្រាវរឿងនេះហើយនិងកំពុងកំណត់អត្តសញ្ញាណរបស់ជនល្មើសដើម្បីផ្ដន្ទាទោសតាមច្បាប់តើតោងទៅនឹងការអនុវត្តវិធានការទប់ស្កាត់ធនធានធម្មជាតិគឺមានគោលការណ៍រួចហើយជាពិសេសគឺស្រាវជ្រាវណែនាំរបស់រដ្ឋាភិបាលគឺត្រូវបានបដិញ្ញាជាបន្តអនុវត្តនៅស្រាវជ្រាវណែនាំគោលការណ៍ច្បាប់ទាំងឡាយដែលមានការណែនាំពីរដ្ឋាភិបាលជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអត6ខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីសង្កេតឃើញថារឿងបាត់ល្មើសប្រៃឈើគឺជាបញ្ហាប្រឈមដដែលដដែលគ្មានចំណាត់ការច្បាស់លាស់ពីអាជ្ញាធរថ្នាក់ក្រោមជាតិចាលោកក៏បានអំពាវនាវឲ្យអភិបាលខេត្តថ្មីគួរតែដោះស្រាយរឿងនេះដើម្បីឲ្យប្រជាប្រដ្ឋទុកចិត្តពាក់ព័ន្ធទៅនឹងការលក់ដីព្រៃបរដ្ឋអីហ្នឹងវាបើយើងធ្វើជាមន្ត្រីហើយមិនការពារធនសម្បត្តិជាតិដូចជាធនធានធម្មជាតិនឹងដីព្រៃបរដ្ឋនិងមិនអភិរក្សជាដើមនោះវាជាធនសម្បត្តិជាតិកាលណាយើងអាចបានការពារហើយយើងមានពាក់ព័ន្ធនឹងបាត់ល្មើសវាដូចជាយើងជាជនក្បត់ជាតិមួយដែរកាលណាយើងធ្វើជាមន្ត្រីយកអាចបានការពារធនសម្បត្តិជាតិអញ្ចឹងតើយើងធ្វើជាមន្ត្រីដើម្បីអ្វី
ចាំមន្ត្រីសង្គមស៊ីវិលរូបនេះឆ្លងថាក្រសួងបរិស្ថានបានបញ្ជូនឆ្នាំអភិរក្សជាច្រើនអ្នកដើម្បីយាមល្បាតការពារព្រៃឈើនៅតំបន់នោះប៉ុន្តែបាត់ល្មើសព្រៃឈើនៅតែបន្តកើតមានជាដដែលដដែលដោយគ្មានយន្តការលុបបំបាត់ទាល់តែសោះអស់ជាច្រើនឆ្នាំមកហើយលោកក៏បានទទូចអាជ្ញាធរខេត្តស្ទឹងត្រែងនិងមន្ត្រីបរិស្ថានស៊ើបអង្កេតរឿងនេះដើម្បីស្វែងរកអ្នកនៅពីក្រោយខ្នងដែលបានទទួលទិញឈើនិងខុបខិតគ្នាកាប់បំផ្លាញព្រៃឈើដើម្បីយកមកដណ្ដើមទោសតាមច្បាប់ជាអង្គការជាតិនិងអន្តរជាតិបានរកឃើញថាក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះទំហំព្រៃឡង់ជាង100,000ហិកតាឬស្មើនឹង 24% ត្រូវបានបាត់បង់ក្លាយជាវាលរហោឋានបន្ថែមពីនេះគិតត្រឹមឆ្នាំ2019ព្រៃឡង់ទំហំ 76,000 ហិកតាត្រូវបានបំផ្លាញទៅជាដីចម្ការដំណាំហើយមានផ្ទៃដីតែជាង 1,000 ហិកតាប៉ុណ្ណោះដែលត្រូវបានដាំដុះកូនឈើឡើងវិញចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានី Washington បានចំណាយនៅខេត្តស្វាយរៀងនេះវិញតុលាការបានសម្រេចឃុំខ្លួនជនសង្ស័យ2នាក់ពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនជិត20គីឡូក្រាមឆ្លងដែនទៅប្រទេសវៀតណាមអ្នកខ្លំមើលបញ្ហាសង្គមស្នាញាធោចជំនាញបន្តស្វែងរកចាប់ខ្លួនមេឈ្មោះជួញដូរគ្រឿងញៀនធំធំដែលសងំអ្នកខ្លួនក្នុងប្រទេសយកដាក់ទោសតាមច្បាប់ដើម្បីបញ្ឈប់ការចែកចាយគ្រឿងញៀននៅទូទាំងប្រទេសបានពីរដ្ឋធានី Washington លោកទីនសការីយ៉ារីកាព័រមីនីការសម្រេចឃុំខ្លួនជនជាតិខ្មែរម្នាក់វ័យ20ឆ្នាំនិងជនជាតិវៀតណាមម្នាក់ទៀតវ័យ18ឆ្នាំដាក់ពន្ធនាគារខេត្តស្វាយរៀងពីបទជួញដូរគ្រឿងញៀននិងកាន់កាប់អាវុធខុសច្បាប់ធ្វើឡើងបន្ទាប់ពីសមត្ថកិច្ចជំនាញឆ្លងជ្រាវចាប់ខ្លួនពួកគេបាននៅសង្កាត់បវត្តក្រុងបវត្តពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនស្របជិត20គីឡូក្រាមដែលបំរុងនាំចេញទៅប្រទេសវៀតណាមកាលពីថ្ងៃទី13តុល្លារវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីរឿងនេះពីអ្នកនាំពាក្យតុលាការខេត្តស្វាយរៀងលោកទេពផល្លាបានទេនៅថ្ងៃទី19តុលាប៉ុន្តែលោកបានប្រាប់សារព័ត៌មានក្នុងស្រុកថាការឃុំខ្លួននេះគឺផ្អែកទៅតាមរបាយការណ៍របស់សមត្ថកិច្ចនិងវត្ថុតាងដែលចាប់បានពីជនសង្ស័យជុំវិញនឹងរឿងនេះអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកបង្ក្រាបគ្រឿងញៀនលោកម៉ាក់ជីតូប្រាប់វិទ្យុអសីរ័យកាលពីថ្ងៃទី19តុលាថាជនសង្ស័យទាំងពីរនាក់ដែលប្រកបរបរជាជាងឈើនៅសង្កាត់ច្បារអំពៅគឺជាអ្នកដឹកជញ្ជូនគ្រឿងញៀនឆ្លងដែនទៅប្រទេសវៀតណាមក្រោយពីពួកគេទទួលបានគ្រឿងញៀន២អ្នកជួញដូរយកពីឡាវយកមកលាក់ទុកនៅរាជធានីភ្នំពេញលោកបន្តថាក្នុងពេលមានជំងឺកូវីដ-19 រយៈពេល២ឆ្នាំមកនេះសមត្ថកិច្ចចាប់បានអ្នកជួញដូរគ្រឿងញៀនជាច្រើនអ្នកដោយមួយករណីមួយករណីរកឃើញគ្រឿងញៀនរាប់សិបគីឡូក្រាមហើយភ្នាក់ច្រើននាំចូលពីប្រទេសឡាវមកកម្ពុជាដើម្បីបន្តនាំចេញទៅលក់នៅប្រទេសទី3មាននៅថៃវៀតណាមចិនតៃវ៉ាន់អូស្ត្រាលីនិងអាមេរិកជាដើមលោកបញ្ជាក់ថាអាជ្ញាធរនៅតែតាមប្រម៉ាញ់ចាប់មេខ្លងជួញដូរគ្រឿងញៀនធំធំដល់សងំលាក់ខ្លួននៅក្នុងប្រទេសនិងកិច្ចខ្លួនទៅក្រៅប្រទេសយកមកប្រឹងធ្វើទោសតាមច្បាប់ឲ្យខាងតែបានបានការរបស់យើងមានយើងធ្វើបង្ក្រាបរហូតហ្នឹងមិនបង្ក្រាបទៅត្រឹមប្រទេសប្រទេសទេយើងតាមចាប់ព្រៃឥណ្ឌូនេស៊ីសហការជាមួយអង្គពលអនុវត្តនិវេសក្ហមទៅចាប់នៅវៀតណាមទៅចាប់នៅថៃក៏មានចាប់នៅកូរ៉េក៏មានហើយបងប្អូនខាងមិត្តយើងក៏មកសហការមកយើងអាពួកបពួននៅស្រុកខ្មែរយើងហ្នឹងក៏យើងចាប់យកបានទៅជូនទៅវិញដែរមកកណ្ដោះហ្នឹងឥឡូវនេះគូដៅសំខាន់របស់យើងគឺរមេខ្លោងហ្នឹងហើយតែមកចាប់បាទតូចតូចហ្នឹងទៅយើងស្នើជួយរមេខ្លោងយើងបន្តស្នើជួយរហូតហ្នឹងដែរខានទេហ្នឹងណាទោះបីជាមានការអាងពីមន្ត្រីជាន់ខ្ពស់ប្រឆាំងគ្រឿងញៀនបែបនេះក្តីអ្នកខ្លោមើលពីបញ្ហាសង្គមសង្កេតឃើញថាបញ្ហាគ្រឿងញៀនដែលមិនចេះថមថយទាំងនៅទីក្រុងនិងនៅទីជនបទដាច់ស្រយាលនេះគឺដោយសារតែការអនុវត្តច្បាប់ទន់ខ្សោយដែលធ្វើឲ្យមេឈ្មោះជួញដូរគ្រឿងញៀននៅតែមានសេរីភាពអាចធ្វើអាជីវកម្មគ្រឿងញៀនបានដដែលប្រធានមជ្ឈមណ្ឌលដើម្បីប្រជាពលរដ្ឋនិងការអភិវឌ្ឍលោកយងកំឯងយល់ថាអាជ្ញាធរមានសមត្ថកិច្ចបន្តស្វែងរកចាប់ខ្លួនមេជួញដូរគ្រឿងញៀនធំធំដែលសងំលាក់ខ្លួនក្នុងប្រទេសមកដាក់ទោសទណ្ឌតាមច្បាប់ឲ្យខាងតែបានដើម្បីបញ្ឈប់ការចែកចាយគ្រឿងញៀននៅទូទាំងប្រទេសយើងមិនសំដៅទៅលើអ្នកណាជាអ្នកណាទេតែសំខាន់បំផុតគឺទៅលើការទស្សនវិជ្ជានៃការអនុវត្តមិនខ្មិចឲ្យមានប្រសិទ្ធភាពឲ្យដោយស្មើភាពគ្នាហើយនឹងអាចវេកមុខរកឃើញនៅក្រតិជនជួញដូរគ្រឿងញៀនធំធំយកមកដាក់ទូទាត់អានឹងគឺជារឿងមួយផ្សេងបាទបើសិនជាមិនអាចបានទេចាប់បានតែអ្នកជួញដូរកបិកបុកទេបាទគឺមិនអាចនឹងងាយទប់ស្កាត់បានទេបាទហើយវិធានការរបស់អាជ្ញាធរនោះនៅតែគេចោតសួរអំពីបញ្ហាប្រសិទ្ធភាពដែរជាដដែលបាទរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនបានជិត 10,000 នាក់និងគ្រឿងញៀនសរុបជាង 1,000 គីឡូក្រាមក្នុងចំណោមជនសង្ស័យទាំងនោះ
មានមនុស្សជាង 3,000 នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង 3,000 នាក់រួមទាំងជនបរទេសជាង 200 នាក់ទៀតពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀនគ្រឿងញៀនទាំងនោះភាគច្រើនមកពីតំបន់ត្រីកោណមាសដោយឆ្លងកាត់តាមផ្លូវគោកនិងផ្លូវទឹកចូលមកប្រទេសកម្ពុជាខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបានលន់នាងជាទីមន្ត្រីចំនួនទឹកភ្លៀងនៅតាមបណ្ដាខេត្តចាប់ផ្ដើមស្រកចុះបណ្ដាបណ្ដាហើយនៅសល់តែខេត្តមន្ទីរមានជ័យដែលប្រឈមការជន់លិចយូរជាងគេអញ្ញាធិបតេយ្យថាទឹកចំនួនឆ្នាំនេះតូចជាងឆ្នាំមុនក៏ប៉ុន្តែធ្វើជន់លិចស្រុកនិងក្រុងចំនួន14បណ្ដាលប៉ះពាល់ដល់ផ្ទះពលរដ្ឋជាង 2,000 ខ្នងដំណាំស្រូវនិងដំណាំផ្សេងទៀតជាង 1,000 ហិកតាហើយខូចខាតផ្លូវលំនិងផ្លូវកៅស៊ូជាច្រើនទន្ទឹមគ្នានេះសង្គមសវលជំរុញរដ្ឋាភិបាលបញ្ឈប់ការលបបឹងហើយត្រៀមស្ដារប្រព័ន្ធធារាសាស្ត្រដើម្បីរក្សាទឹកតុងដើម្បីឲ្យពលរដ្ឋធ្វើស្រែប្រាំងបន្តបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមេរិតរីកាពរមីនីការថមថយធ្លាក់ភ្លៀងនៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះធ្វើឲ្យទឹកស្រកចុះច្រើនជាពិសេសនៅតាមបណ្ដាខេត្តចំនួន4ដែលធ្លាប់ប្រកាសអាសន្នកាលពីពេលថ្មីៗនេះគឺខេត្តរតនគិរីពោធិ៍សាត់រតនគិរីនិងខេត្តមណ្ឌលគិរីទឹកបានស្រកចុះវិញហើយអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់វិសុយស៊ីស្រីថាគិតត្រឹមថ្ងៃទី19ខែតុលានៅសតខេត្តបន្ទាយមានជ័យតែមួយគត់ដែលទឹកមិនទាន់ស្រកចុះខ្លាំងដូចខេត្តផ្សេងៗក៏ប៉ុន្តែប្រសិនបើគ្មានភ្លៀងធ្លាក់បន្ថែមលោកយល់ថានៅរយៈពេលប្រមាណថ្ងៃខាងមុខទៀតនេះទឹកជន់នៅខេត្តបន្ទាយមានជ័យនឹងស្រកវិញហើយលោកខុនសុខាឲ្យដឹងថាស្ថានភាពទឹកជន់នៅឆ្នាំនេះតូចជាងឆ្នាំមុនៗហើយផលដំណាំដែលខូចខាតចំនួនអ្នកស្លាប់អ្នករបួសនិងអ្នកត្រូវជំនះរោគទីទួលសុខភាពក៏តែជាងឆ្នាំមុននោះដែរទឹកជំនន់គឺបើធៀបនឹងឆ្នាំ2020មានសភាពធូរស្រាលជាងឆ្នាំ2020ណាឆ្នាំនេះដោយសារតែឆ្នាំ2020គឺកម្រិតទឹកភ្លៀងច្រើនហើយបន្តផ្ទាប់គ្នារហូតដល់ហើយបានបង្កឲ្យមានផលប៉ះពាល់ច្រើនខេត្តបាទរហូតដល់ទៅប្រមាណជា11ខេត្តបាទប៉ុន្តែឆ្នាំនេះគឺរងផលប៉ះពាល់ចំនួនខេត្តតិចទេហើយខេត្តហ្នឹងក៏រងផលប៉ះពាល់មិនធ្ងន់ធ្ងរដូចឆ្នាំមុនដែរគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមិនទាន់ចេញផ្សាយរបាយការណ៍ទឹកចំនួននៅឆ្នាំនេះទេក៏ប៉ុន្តែតាមបណ្ដាខេត្តមួយចំនួនដែលរងការជន់លិចខ្លាំងបង្ហាញថាថ្មីត្បិតតែឆ្នាំនេះទឹកតូចជាងឆ្នាំមុននិងឆាប់ស្រកជាងឆ្នាំមុនក៏ដោយក៏ប៉ុន្តែផលប៉ះពាល់លើផ្ទះសម្បែងនិងការខូចខាតស្រូវស្រែផលដំណាំក៏មានទំហំធំគ្រាន់បើដែរជាក់ស្ដែងនៅខេត្តបាត់ដំបងគ្រាន់តែចំនួនទឹកភ្លៀងហក់ឡើងរយៈពេល3ថ្ងៃជាប់គ្នាគឺចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែតុលាហេតុការណ៍នេះបានបណ្ដាលឲ្យជន់លិចស្រុកក្នុងក្រុងចំនួន14បណ្ដាលឲ្យប៉ះពាល់ដល់ផ្ទះប្រជាពលរដ្ឋជាង 2,000 ខ្នងដំណាំស្រូវនិងដំណាំផ្សេងទៀតជាង 1,000 ហិកតានិងបណ្ដាលឲ្យហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតដូចជាផ្លូវលំផ្លូវកៅស៊ូត្រូវជន់លិចខូចទោះជាយ៉ាងនេះក្តីសារព័ត៌មានក្នុងស្រុកចុះផ្សាយនៅថ្ងៃទី19ខែតុលាថាទឹកនៅតែបន្តហក់ឡើងខ្ពស់នៅខេត្តស្ទឹងត្រែងដោយសារតែការធ្លាក់ភ្លៀងក្នុងនោះទឹកនៅទន្លេមេគង្គទន្លេសេសានទន្លេសេកុងនិងទន្លេស្រែពកក៏ហក់ឡើងដែរចំណែកឯស្ថានភាពទឹកនៅខេត្តបន្ទាយមានជ័យនៅវិញក៏នៅត្រឹងមិនស្រកដែរកសិករម្នាក់នៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យលោកវ៉ាន់សុយអ៊ីវឲ្យដឹងថាស្ថានភាពទឹកឡើងជាង1ខែមកហើយបណ្ដាលឲ្យស្រូវរបស់លោកប្រមាណ10ហិកតារលួយខូចអស់បច្ចុប្បន្នលោកបានដាក់ប្លង់ផ្ទះទៅតម្កល់នៅធនាគារដើម្បីស្នើសុំខ្ចីលុយបន្ថែមទៀតយកមកធ្វើទុនសម្រាប់ធ្វើស្រែប្រាំងលោកវ៉ាន់សុយអ៊ីវឲ្យដឹងថាលោកគ្មានជម្រើសអ្វីក្រៅពីធ្វើស្រែនោះទេដូច្នេះលោកនឹងប្រថុយប្រថានធ្វើស្រែប្រាំងមួយសារនេះទៀតក្រែងបានលុយយកមកដោះបំណុលធនាគារឡើងវិញទាំងមុននិងក្រោយអូនិយាយពីដល់កយាយពីដល់ពេលធនាគារអស់មានជម្រើសអីទេបើយើងអត់ធ្វើក៏យើងមានអីសងគេបើយើងធ្វើទៅបើថាប្រសិនជាបានសងគេទៅឆ្នាំនេះអត់ឃើញសិនមានថាឬថាជួយអីជួយអីអត់មានទេឆ្នាំមុនគេឲ្យពូជម្នាក់មួយក្រុងពូជយើង30បាវសំគ្រប់ឲ្យមួយក្រុង50គីឡូឆ្នាំនេះអត់ឃើញមានអីផងមន្ត្រីសង្គមស៊ីវិលថាការជន់លិចខ្ទង់មួយខែមកនេះបណ្ដាលឲ្យប្រជាពលរដ្ឋធ្លាក់ចុះជីវភាពលំបាកទ្វេដងខណៈពលរដ្ឋកំពុងរងគ្រោះនៅវិបត្តិជំងឺ COVID-19 ស្រាប់ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីឲ្យដឹងថាតំបន់មួយចំនួននៅក្នុងខេត្តបន្ទាយមានជ័យទឹកបានស្រកអស់ហើយដូចជានៅក្រុងប៉ោយប៉ែតជាដើមក៏ប៉ុន្តែលោកថានៅតាមបណ្ដាស្រុកជាច្រើនទៀតទឹកនៅមិនទាន់ស្រកនោះទេលោកដិនប្រធីប្រួយបារម្ភថាប្រសិនបើស្ថានភាពទឹកនៅតែជន់លិចទៀតនោះហេតុការណ៍នេះនឹងបណ្ដាលឲ្យប៉ះពាល់ដល់ជីវភាពពលរដ្ឋធ្ងន់ធ្ងរលោកលើកទឹកចិត្តឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់បន្តផ្តល់ស្បៀងអាហារនិងទំនុកបម្រុងដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់បន្ថែមទៀតព្រោះពេលនេះពលរដ្ឋនៅមិនទាន់អាចចេញទៅប្រកបរបរបាននៅឡើយទេ
មន្ត្រីអង្គការសង្គមស៊ីវិលរូបនេះសង្កេតឃើញថាមានមូលហេតុចំនួន2ដែលបណ្ដាលឲ្យទឹកជន់លេខរាល់ឆ្នាំគឺទឹកភ្លៀងនិងទឹកហូរធ្លាក់ពីប្រទេសថៃមកកម្ពុជាក្រៅពីវិធានការជួយសង្គ្រោះហើយនោះលោកជំរុញឲ្យរដ្ឋាភិបាលបញ្ឈប់ការលុបបឹងធម្មជាតិនិងត្រូវស្ដារប្រព័ន្ធទន្លេសាសប្រឡាយបឹងបួរទាំងឡាយឡើងវិញដើម្បីបញ្ជៀសការលិចលង់និងអាចស្តុកទឹកនៅរដូវវស្សាទុកឲ្យពលរដ្ឋស្រោចស្រពផលដំណាំនៅរដូវប្រាំងតែតែអត់បានស្ដារអូឡាយឬក៏កលែងស្តុកទឹកនៅឲ្យបានជ្រៅទេព្រោះលៀងមកលិចព្រៀងមកលិចនៅដល់ពេលហើយអានេះគឺកត្តាទាំងអស់រួមឲ្យក៏ដូចជាអញ្ញាធិបតេយ្យនេះតែគាត់លិចក៏ត្រូវតែជួយបន្តគាត់ទី1ទី2កាលណាបំលាស់នេះគឺត្រូវតែមានជំនួយសង្គ្រោះបន្ទាន់ជារៀងរាល់ឆ្នាំតែម្ដងអានេះគឺជាបន្ទុករបស់ខុនថាបាទមន្ត្រីសង្គមស៊ីវិលក៏ចង់ឃើញរដ្ឋាភិបាលដោះស្រាយបញ្ហាប្រឈមនានារបស់កសិករនិងពលរដ្ឋផងដែរដែលមានដូចជាការផ្ដល់ពូជស្រូវការផ្ដល់ប្រាក់កម្ចីនៅក្នុងអត្រាការប្រាក់ទាបដើម្បីឲ្យពួកគាត់ធ្វើដើមទុនដាំដុះនៅពេលទឹកស្រកការបង្កើតការងារនៅក្នុងស្រុកឲ្យកម្មករធ្វើនិងការរកទីផ្សារលក់កសិផលឲ្យបានតម្លៃសមរម្យជូនដល់កសិករមន្ត្រីអង្គការសង្គមស៊ីវិលនិងកសិករបារម្ភថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនដោះស្រាយវិបត្តិចំដាល់នេះទេនោះពលរដ្ឋនឹងមានជីវភាពកាន់តែដុនដាបជាពិសេសគឺបំណុលវាន់កហើយពួកគេត្រូវប្រឈមនឹងការរឹបអូសផ្ទះសម្បែងនិងការបោះបង់មុខរបរក្នុងស្រុកហើយចំណាក់ស្រុកទាំងប្រថុយប្រឋានទៅរកការងារធ្វើនៅក្រៅប្រទេសខ្ញុំបាទមេរិត Visu Si ស្រីរាយការណ៍ពីរដ្ឋធានី Washington បានលោកនាងជាទីមេត្រីនាវាចម្បាំងកងទ័ពជើងទឹកអូស្ត្រាលីឈ្មោះ Mass Anzac មួយគ្រឿងដែលផ្ទុកនាវិកជា160នាក់បានចោះចតនៅខេត្តបេសេះនោះរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែតុលាស្ថានទូតអូស្ត្រាលីប្រចាំប្រទេសកម្ពុជាបានបញ្ជាក់ក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី18ខែតុលាថានាវាចម្បាំងមកធ្វើទស្សនកិច្ចនៅកម្ពុជានេះដើម្បីពង្រឹងការបដិញ្ញាជិតរបស់អូស្ត្រាលីនៅក្នុងការជួយអភិវឌ្ឍប្រទេសកម្ពុជានិងកិច្ចសហប្រតិបត្តិការយោធាទ្វេភាគីរវាងប្រទេសទាំងពីរឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកប៉ាប្លូកាងលើកឡើងក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី18ខែតុលាថាក្រុមនាវិកអូស្ត្រាលីមកធ្វើទស្សនកិច្ចនៅកម្ពុជានេះធ្វើឡើងក្នុងសប្តាហ៍នៃខួបអនុស្សាវរីយ៍លើកទី30នៃការចុះទៅលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលបានត្រួសត្រាយផ្លូវដើម្បីបញ្ចប់ចំនួនជាច្រើនទសវត្សរ៍នៅក្នុងប្រទេសកម្ពុជាកិច្ចព្រមព្រៀងនេះបាននាំឲ្យអាជ្ញាធរមណ្ឌលអាសន្នរបស់អង្គការសហប្រជាជាតិនៅប្រទេសកម្ពុជាក្នុងនោះក៏មានកងទ័ពអូស្ត្រាលីជាបរិសុទ្ធនិងស្ត្រីជាច្រើនរូបបានមកចូលរួមបំពេញការងារនេះប្រកបដោយកិត្តិយសលោកឯកអគ្គរដ្ឋទូតថាប្រទេសកម្ពុជាបានធ្វើសកម្មភាពកិច្ចខិតខំប្រឹងប្រែងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកនេះបានទទួលជោគជ័យឆ្នាំ2021កម្លាំងប្រតិបត្តិការតូចមួយរបស់នាវាកងទ័ពជើងទឹកអូស្ត្រាលីបានចូលសម្ចតតាមកំពង់ផែនេះដើម្បីធ្វើលំហាត់វឹកវើយោធាផ្ដល់ជំនួយវិជ្ជាសាស្ត្រនិងមនុស្សធម៌ព្រមទាំងផ្លាស់ប្ដូរគំនិតថ្មីៗនិងទស្សនវិស័យនានាស្ដីពីបញ្ហាសន្តិសុខជាមួយបណ្ដាប្រទេសជាដៃគូរបស់អូស្ត្រាលីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងមូលនៅក្នុងពិធីទទួលការមកដល់នៃនាវានេះនៅឯកំពង់ផែក្រុងព្រះសីហនុកាលពីថ្ងៃទី18ខែតុលាលោកឯកអគ្គរដ្ឋទូតបានប្រគល់អំណោយជាសម្ភារៈការពារខ្លួននិងសម្ភារៈវិជ្ជាសាស្ត្របង្ការ COVID-19 ចំនួន800គីឡូក្រាមជូនដល់លោកគូចម្រើនអភិបាលខេត្តព្រះសីហនុនិងលោកអុកសិហាមានជាការរងកងទ័ពជើងទឹកអភិបាលរងខេត្តព្រះសីហនុថ្លែងក្នុងសេចក្តីប្រកាសព័ត៌មានសាលាខេត្តថាការផ្ដល់អំណោយរបស់អូស្ត្រាលីនេះបង្ហាញពីចំណងមិត្តភាពនិងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែលជាផ្នែកមួយនៃសកម្មភាពកិច្ចសហប្រតិបត្តិការជើងទឹកដ៏សំខាន់របស់អូស្ត្រាលីនៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកនៅឆ្នាំ2021នាវាចម្បាំង Mass Anzac មួយគ្រឿងនេះមានបណ្ដោយប្រវែង118ម៉ែត្រទទឹង15ម៉ែត្រទម្ងន់ផ្ទុកជិត4000តោនមាននាវិក158នាក់ដឹកនាំដោយលោក Malvis ដែលជាមេបញ្ជាការនាវាឥណ្ឌូ-ប៉ាស៊ីហ្វិកនៃកងទ័ពជើងទឹករបស់ប្រទេសអូស្ត្រាលីនាវា Mass Anzac ជាផ្នែកមួយនៃសកម្មភាពចូលរួមក្នុងតំបន់នៃនាវាបញ្ជាការរបស់អូស្ត្រាលីឬហៅថាកិច្ចខិតខំប្រឹងប្រែងរបស់ឥណ្ឌូ-ប៉ាស៊ីហ្វិកនេះជាលើកទី1ហើយចាប់តាំងពីឆ្នាំ2016មកដែលនាវាចម្បាំងកងទ័ពជើងទឹកអូស្ត្រាលីបានចូលសម្ចតនៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុនេះបានលននាងជាទីមេត្រីមជ្ឈដ្ឋានជាតិអន្តរជាតិយល់ស្របគ្នាថា30ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកម្ពុជាមិនបានបោះជំហានទៅមុខទេប៉ុន្តែបែរជាដើរទៅក្រោយបញ្ច្រាស់ទៅប្រជាធិបតេយ្យទៅវិញការយល់ឃើញបែបនេះដោយផ្អែកលើព្រឹត្តិការណ៍ជាក់ស្ដែងនៅកម្ពុជាជាពិសេសក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងដ៏ធំជាងគេទៅមួយគត់នៅកម្ពុជា
បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមូនណារ៉េតរាយការណ៍ព័ត៌មាននេះក្នុងខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991លើកនេះមេដឹកនាំនៃរបបក្រុងភ្នំពេញហាក់ដូចជាចង់បង្ហាញប្រជាពលរដ្ឋខ្មែរនិងពិភពលោកឲ្យឃើញថារបបក្រុងភ្នំពេញនៅតែឲ្យតម្លៃដល់កិច្ចព្រមព្រៀងនេះដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យមួយឲ្យធនាគារជាតិនៃកម្ពុជាបោះពុម្ពក្រដាសប្រាក់ថ្មីប្រភេទ 30,000 រៀលដោយសរសេរឃ្លារំលឹកថាអបអសាទរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី 1991-2021 និងមានរូបភាពពីសន្និសីទទីក្រុងប៉ារីនិងរូបលោកហ៊ុនសែននិងប្រឆាយាលៈព្រះបរមរតនកោដ្ឋនរោត្តមសីហនុផងក៏ប៉ុន្តែអត្តន័យនេះវាហាក់បីដូចជាដើរបញ្ច្រាស់គ្នាទៅនឹងភាពស្ទាក់ស្ទើររបស់លោកហ៊ុនសែននៅក្នុងការផ្ដាល់តម្លៃពិតដល់កិច្ចព្រមព្រៀងនេះព្រោះម្ដងលោកដាក់បញ្ចូលថ្ងៃទី23ខែតុលាជាថ្ងៃឈប់សម្រាកប្រចាំឆ្នាំម្ដងលោកឲ្យដកចេញវិញកាលពីឆ្នាំ2005លោកធ្លាប់បានលុបចោលថ្ងៃរំលឹកខួបនេះ7ឆ្នាំក្រោយមកពោលគឺនៅឆ្នាំ2012លោកព្រមឲ្យដាក់បញ្ចូលទិវានេះជាថ្ងៃឈប់សម្រាកឡើងវិញក៏ប៉ុន្តែនៅខែសីហាឆ្នាំ2019លោកឲ្យលុបវាចេញពីថ្ងៃឈប់សម្រាកវិញទៀតឥឡូវថ្ងៃទី23ខែតុលានោះលែងស្ថិតនៅក្នុងប្រតិទិននៃថ្ងៃសម្រាកប្រចាំឆ្នាំទៀតហើយភាពស្ទាក់ស្ទើររបស់លោកហ៊ុនសែននៅក្នុងការទទួលស្គាល់តម្លៃនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះក៏ទំនងជាអាចកើតមានឡើងដោយសារមកពីរបបលោកបានរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងររហូតរងការថ្កោលទោសជំទាស់ពីសហគមន៍អន្តរជាតិខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលត្រូវបានដាក់បញ្ចូលនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជានៅឆ្នាំ1993ចែងថាប្រទេសកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីពហុបកប្រជាពលរដ្ឋខ្មែរជាម្ចាស់វាសនានៃប្រទេសជាតិរបស់ខ្លួនអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋការបោះឆ្នោតត្រូវប្រព្រឹត្តទៅជាទៀងទាត់និងត្រូវប្រព្រឹត្តទៅដោយមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ក៏ប៉ុន្តែព្រឹទ្ធបុរសរងនៃកម្មវិធីសិក្សាថ្នាក់មហាវិទ្យាល័យនិងកម្មវិធីអភិវឌ្ឍសកលនិងជាសាស្ត្រាចារ្យនៃសាលាគ្រប់គ្រងសកល Thunderbird នៅឯសាកលវិទ្យាល័យរដ្ឋ Arizona បណ្ឌិតអ៊ីសូផលសង្កេតឃើញថាប្រទេសកម្ពុជាមិនបានគោរពតាមកិច្ចព្រមព្រៀងនេះទេលោកថាប្រទេសកម្ពុជាសពថ្ងៃស្ថិតនៅឆ្ងាយពីគោលបំណងនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះគឺឆ្ងាយជាងកាលពីឆ្នាំ2013ឬក៏ឆ្នាំ1993ទៅទៀតកាលពីឆ្នាំ1993កម្ពុជារៀបចំការបោះឆ្នោតជាលើកដំបូងក្រោមការចាត់ចែងរបស់អ៊ុនតាក់ឬអាជ្ញាធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាគណៈបកនយោបាយជាច្រើនបានចូលរួមការបោះឆ្នោតនោះសូម្បីតែភាគីខ្មែរក្រហមដែលមានគណៈបកមួយដែរក៏ត្រូវអញ្ជើញឲ្យចូលរួមប្រកួតក្នុងការបោះឆ្នោតនោះដែរក៏ប៉ុន្តែខ្មែរក្រហមធ្វើពហិការមិនចូលរួមទោះជាក្រោយអ៊ុនតាក់ដកចេញពីកម្ពុជាទៅហើយក្តីក៏ការបោះឆ្នោតក្រោយៗច្រើនអាណត្តិមកទៀតមានការចូលរួមពីគណៈបកនយោបាយច្រើនរួមទាំងគណៈបកប្រឆាំងផងក៏ប៉ុន្តែនៅខែវិច្ឆិកាឆ្នាំ2017របបក្រុងភ្នំពេញធ្វើច្បាប់ដ៏ជំរងចម្រាស់ស្ដីពីគណៈបកនយោបាយដែលឈានទៅរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេដែលមានប្រជាពលរដ្ឋបោះឆ្នោតគាំទ្រជិត3លាននាក់ឬក៏ស្មើជិតពាក់កណ្ដាលប្រទេសអតីតនាយកប្រតិបត្តិនៃគណៈកម្មាធិការជាតិដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Conference លោកគុលបញ្ញាថាប្រជាធិបតេយ្យកម្ពុជាធ្លាក់ចុះខ្លាំងជាពិសេសគឺការរំលោភស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងច្បាប់កម្ពុជារបស់កម្ពុជានៅក្រោយការរំលាយគណៈបកសង្គ្រោះជាតិនិងរៀបចំការបោះឆ្នោតជាតិនៅឆ្នាំ2018ដោយគ្មានវត្តមានគណៈបកប្រឆាំងក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិហើយរៀបចំការបោះឆ្នោត2013កន្លងមកនេះជាការបោះឆ្នោតមួយដែលរំលោភទៅលើស្មារតីកិច្ចប្រឹងប្រែងទីក្រុងប៉ារីសហើយបានដកចេញនៅទួនាទីគណៈបក្សប្រឆាំងចូលរួមក្នុងការប្រគួតប្រជែងការបោះឆ្នោតចំណឹងគឺជារឿងដែលរំលោភលើកិច្ចប្រឹងប្រែងដែរស្មារតីនៃកិច្ចប្រឹងប្រែងនេះគេយល់ឃើញថាដើម្បីធានាបាននៅស្ថិរភាពសន្តិភាពពេញលេញហើយនឹងធ្វើឲ្យមានការវិវត្តទៅល្អនៅស្ថានភាពនយោបាយជាពិសេសការលើកស្ទួយប្រជាធិបតេយ្យនិងនីតិរដ្ឋនឹងគឺថាត្រូវឲ្យមានការចូលរួមពេញលេញពីគ្រប់ភាគីទាំងអស់នៅក្នុងដំណើរការនយោបាយទាំងគណៈបកប្រឆាំងទាំងគណៈបកកម្មាធិការនិងគណៈបកផ្សេងផ្សេងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏មានគោលបំណងឲ្យប្រជាពលរដ្ឋខ្មែរប្រើអំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាព្រឹទ្ធសភារដ្ឋាភិបាលនិងសាលាជំរះក្តីអំណាចត្រូវបែងចែកដាច់ពីគ្នារវាងអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងតុលាការក៏ប៉ុន្តែតាំងតែពីក្រោយរំលាយគណៈបក្សសង្គ្រោះជាតិមកកម្ពុជាជារបបឯកបកដែលរដ្ឋាភិបាលរដ្ឋសភានិងព្រឹទ្ធសភាគ្រប់គ្រងដោយគណៈបក្សប្រជាជនកម្ពុជាផ្ដាច់មុខ
ចំណាយឯសាលាជំរះក្តីក៏រងការរិះគន់ថាមិនឯករាជ្យនិងជាឧបករណ៍របស់គណៈបកកណ្ដាលអំណាចនិងរដ្ឋាភិបាលនៅក្នុងការធ្វើទុកបុកម្នេញសម្លេងប្រឆាំងទៅវិញនាយកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចော့សុភីបភ្ញាក់ផ្អើលដែល30ឆ្នាំក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកម្ពុជានៅតែមិនទាន់អាចសម្រេចបានគោលដៅនៃគោលបំណងនៃកិច្ចព្រមព្រៀងនេះដែលចង់ឃើញកម្ពុជាមានអំណាចឯករាជ្យដាច់ចេញពីគ្នារវាងស្ថាប័នទាំង3នេះថ្លែងក្នុងកិច្ចពិភាក្សាអំពីខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលរៀបចំតាមអនឡាញដោយវិទ្យាស្ថានសន្តិភាពរបស់សហរដ្ឋអាមេរិកអ្នកស្រីចော့សុភីបថាកម្ពុជាមានបរិសុទ្ធខ្លាំងក៏ប៉ុន្តែស្ថាប័នខ្សោយអ្នកស្រីបន្ថែមថាអំណាចរដ្ឋសភាព្រឹទ្ធសភានិងតុលាការដែលគួរតែឯករាជ្យដាច់ចេញពីរដ្ឋាភិបាលបែរជាទៅចំណុះក្រោមបង្គាប់បញ្ជារបស់រដ្ឋាភិបាលទៅវិញជាងនេះទៅទៀតអ្នកស្រីថាស្ថាប័នកងទ័ពដែលបើតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែរត្រូវឯករាជ្យក៏បែរជាលំអៀងនិងចំណុះក្រោមរដ្ឋាភិបាលដែរមិនតែប៉ុណ្ណោះអ្នកស្រីនៅតែឆ្ងល់ថា30ឆ្នាំទៅហើយហេតុអ្វីកម្ពុជានៅតែមិនទាន់ចាស់ទុំទៀតអ្នកស្រីប្រដូចអាយុកាលនៃកិច្ចព្រមព្រៀងនេះទៅនឹងវ័យមនុស្សដែលថាបើអាយុ30ឆ្នាំទៅហើយគួរណាតែចាស់ចិត្តចាស់គំនិតដឹងខុសដឹងត្រូវដែលមិនគួរនៅមិនយល់អំពីបញ្ហារំលោភសិទ្ធិមនុស្សជាដើមបែបនេះនោះទេជំនាញបញ្ហាសិទ្ធិមនុស្សនេះបើតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដូចមានចែងនៅក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយទាក់ទងទៅនឹងសិទ្ធិមនុស្សក៏ប៉ុន្តែរបបក្រុងភ្នំពេញរងការរិះគន់និងថ្កោលទោសជុំទឺដោយសារតែរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរដូចជាការបណ្តេញអង្គការសង្គមស៊ីវិលបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យធ្វើទុកបុកម្នេញសម្លេងប្រឆាំងឥតស្រាកស្រានជាដើមនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការ Human Rights Watch លោក Brad Adams ប្រាប់វិទ្យុអាស៊ីសេរីថានៅក្រោយសម័យអ៊ុនតាក់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យរីកលូតលាស់ខ្លាំងនិងអាចបំពេញការងាររបស់ខ្លួនបានយ៉ាងសកម្មនិងមានប្រសិទ្ធភាពក៏ប៉ុន្តែឥឡូវនេះសេរីភាពផ្នែកនយោបាយការបង្កើតអង្គការសមាគមនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលែងមានដូចមុនទៀតហើយAll free expression, all freedom of association. រាល់សេរីភាពនៃការបញ្ចេញមតិរាល់សេរីភាពនៃការបង្កើតអង្គការសង្គមស៊ីវិលឯករាជ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលមានភាពខ្លាំងក្លានៅប្រមាណឆ្នាំចុងក្រោយសម័យអ៊ុនតាក់លែងមានតទៅទៀតហើយប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុអាស៊ីសេរីវិទ្យុសម្លេងសហរដ្ឋអាមេរិកកាសែតភ្នំពេញប៉ុស្តិ៍កាសែត The Cambodia Daily នៅកម្ពុជាបាត់អស់ហើយអង្គការសង្គមស៊ីវិលណាដែលហ៊ានរិះគន់រដ្ឋាភិបាលត្រូវគេផ្ដន់ទោសអ្នកនយោបាយបកប្រឆាំងត្រូវគេចាប់ដាក់គុកកម្ពុជាសប្តាហ៍ថ្ងៃក្លាយជាកម្ពុជាដែលមិនធ្វើតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីកម្ពុជាបានប្រែមុខមាត់ថ្មីទាំងផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងប្រជាធិបតេយ្យការប្រែមុខមាត់ទាំងនេះកើតមានឡើងក៏ដោយសារតែមានការជួយជ្រោមជ្រែងខ្លាំងពីសហគមន៍អន្តរជាតិជាពិសេសប្រទេសប្រជាធិបតេយ្យសេរីសេដ្ឋកិច្ចកម្ពុជាកើនឡើងរហូតដល់ទៅ 7% នៅក្នុងមួយឆ្នាំក៏ប៉ុន្តែអ្វីបានប្រែប្រួលអស់ដោយសារតែឥរិយាបថដើរបញ្ច្រាស់ទិសរបស់មេដឹកនាំរបបក្រុងភ្នំពេញមានសំណួរជាច្រើនចោទសួរថាតើហេតុដូចម្តេចបានជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជ្រើសរើសយកផ្លូវបញ្ច្រាស់នេះបណ្ឌិតអៀសផលសង្កេតឃើញថាលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាតែងតែគិតថាពួកគាត់ជាម្ចាស់វាសនាប្រទេសកម្ពុជាផ្ដាច់មុខតាំងតែពីទសវត្សរ៍ឆ្នាំ1980មកម្ល៉េះលោកថាមហិច្ឆតានេះត្រូវបានរៀបរៀងខ្លះក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏ប៉ុន្តែលោកបន្តថាដល់ឆ្នាំ2018របបក្រុងភ្នំពេញអស់ភាពអត់ធ្មត់និងសម្រេចចិត្តច្បាមយកប្រទេសកម្ពុជាមកក្តាប់នៅក្នុងដៃផ្ដាច់មុខទាល់តែបានទោះក្នុងតម្លៃណាក៏ដោយលោក Brad Adams ឯណោះវិញយល់ថាកត្តាដែលអាចធ្វើឲ្យលោកហ៊ុនសែនហ៊ានប្រព្រឹត្តបំពានទាំងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក៏ដោយសារតែមានចិននៅជាខ្នងបង្អែកនិងចំណាត់ការតិចតួចនៅឡាយរបស់សហគមន៍អន្តរជាតិចំពោះរបបក្រុងភ្នំពេញលោកថាការប្រព្រឹត្តរបស់លោកហ៊ុនសែនគឺជាការធ្វើតេស្តស្ទង់សម្ពាធរបស់សហគមន៍អន្តរជាតិជាពិសេសប្រទេសប្រជាធិបតេយ្យសេរីដែលផ្ដល់ជំនួយយ៉ាងច្រើនដល់ប្រទេសកម្ពុជាក៏ប៉ុន្តែប្រតិកម្មរបស់សហគមន៍អន្តរជាតិនៅមានកម្រិតស្របពេលដែលចិនមិនខ្វល់ពីការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាហើយនៅតែជាខ្នងបង្អែកដ៏រឹងមាំរបស់លោកហ៊ុនសែនបើទោះបីជាយ៉ាងនេះក្តីលោក Brad Adams ថាស្ថានភាពចិនប្រែប្រួលហើយដោយសារតែចិនកំពុងតែមានសត្រូវកាន់តែច្រើននៅលើពិភពលោក
ឥឡូវអតិពលចិនក៏ចាប់ផ្ដើមធ្លាក់ចុះដែរលោកថានៅក្នុងពេលនេះបើសហគមន៍អន្តរជាតិបន្តដាក់សម្ពាធរបបក្រុងភ្នំពេញដូចជាការដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់កម្ពុជាអនុវត្តទណ្ឌកម្មនៃការដកប្រព័ន្ធការអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបគិតគូរដកប្រព័ន្ធការអនុគ្រោះពន្ធទូទៅ GSP របស់សហរដ្ឋអាមេរិកនិងធ្វើយ៉ាងណាឲ្យលោកហ៊ុនសែនដឹងថាទណ្ឌកម្មទាំងនេះប៉ះពាល់ដល់របបក្រុងភ្នំពេញដែលរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនោះលោកហ៊ុនសែននឹងកែក៏ប៉ុន្តែលោកថារឿងនេះគឺទាល់តែមានកិច្ចខិតខំប្រឹងប្រែងបញ្ចុះបញ្ចូលសហគមន៍អន្តរជាតិឲ្យយកចិត្តទុកដាក់លើកម្ពុជាសាជាថ្មីខ្ញុំបាទមុងណារ៉េត With you AC សេរីប្រធានាទី Washington បាទលោកនៅនាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលស្នើអរដ្ឋាភិបាលអនុវត្តតាមអនុសាសន៍របស់នាយរដ្ឋការពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាដែលបានបង្ហាញក្តីបារម្ភក្នុងរបាយការណ៍ជាលើកដំបូងកាលពីដើមខែតុលាជុំវិញការរឹតបន្តឹងលំហសេរីភាពការងាររបស់អង្គការសង្គមស៊ីវិលកន្លងទៅរដ្ឋាភិបាលកម្ពុជាបានបង្កើតច្បាប់មួយចំនួនក្នុងនោះរួមមានទាំងច្បាប់ស្តីពីសមាគមនៅអង្គការមិនមែនរដ្ឋាភិបាលដែលប៉ះពាល់ដល់ការងារផ្នែកសិទ្ធិមនុស្សប្រជាធិបតេយ្យនិងអភិបាលកិច្ចល្អបានពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលធំៗមួយចំនួនរួមមានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអង្គការសិទ្ធិមនុស្សលីកាដូនិងអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាយល់ស្របទៅនឹងរបាយការណ៍ជាលើកដំបូងរបស់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកវិទិតមន្តបុនកាលពីដើមខែតុលាថាជាការឆ្លោះបញ្ចាំងការពិតដែលកំពុងកើតមានឡើងនៅកម្ពុជាហើយនឹងស្នើសុំអរដ្ឋាភិបាលពិនិត្យឡើងវិញនៅមាត្រាច្បាប់មួយចំនួនដែលរឹតត្បិតសិទ្ធិភាពនិងសកម្មភាពការងាររបស់អង្គការសង្គមស៊ីវិលជានាយករងទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាបញ្ហាដែលសង្គមស៊ីវិលកំពុងប្រឈមបច្ចុប្បន្នរួមមានត្រីភាពនៃការបំពេញការងារនិងការឃ្លាំមើលពីអាជ្ញាធរមូលដ្ឋានជាដើមហើយដែលជាមូលហេតុនាំឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចក្នុងការផ្ដល់ព័ត៌មានឬក៏សហការជាមួយនឹងមន្ត្រីសង្គមស៊ីវិលបាទបញ្ហាដែលអង្គការសង្គមស៊ីវិលប្រឈមនឹងទីមួយគឺលំហសេរីភាពនៃអង្គការសង្គមស៊ីវិលហ្នឹងគឺត្រូវបានដាក់រឹតបន្តឹងដែរការរឹតបន្តឹងនេះមិនមែនតែនៅក្នុងបរិបទ COVID-19 ទេយើងទទួលស្គាល់ថាបរិបទ COVID-19 គឺជារឿងសកលរឿងច្បាប់ស្តីអំពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលហ្នឹងដែលអនុម័តឡើងហើយវាមានការប៉ះពាល់ទៅដល់សេរីភាពរបស់ពលរដ្ឋនឹងក៏ជាផលបាររបស់អង្គការសង្គមស៊ីវិលដែរដូចអ្នករាយការណ៍ពិសេសលើកឡើងថាគួរតែពិនិត្យច្បាប់មួយចំនួនដែលវាមិនស្របទៅតាមបទដ្ឋានគោលការណ៍សកលស្តីពីសិទ្ធិមនុស្សនឹងគួរតែមានការកែលម្អណាច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមាន9ជំពូកនិង39មាត្រាត្រូវបានប្រកាសឲ្យប្រើប្រាស់កាលពីថ្ងៃទី12ខែសីហាឆ្នាំ2015ជាក្រុមអង្គការសង្គមស៊ីវិលស្នើឲ្យក្រសួងមហាផ្ទៃធ្វើវិសោធនកម្មមាត្រាមួយចំនួននៃច្បាប់នេះដើម្បីបើកលំហប្រជាធិបតេយ្យនិងសេរីភាពការងាររបស់សង្គមស៊ីវិលឡើងវិញក៏ប៉ុន្តែកិច្ចពិគ្រោះយោបល់ជាច្រើនលើកច្រើនសាររវាងភាគីពាក់ព័ន្ធនៅមិនទាន់មានការព្រមព្រៀងជាក់លាក់លើចំណុចណាមួយនៅឡើយរហូតមកដល់ពេលនេះជានាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័កសុភីបបញ្ជាក់ថាដោយសារតែច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះហើយទើបសកម្មជនការងារសង្គមនិងបរិស្ថានមួយចំនួនត្រូវបានចាប់ឃុំខ្លួននិងផ្តន្ទាទោសដោយសារតែអាជ្ញាធរយកលេសថាមិនបានចុះឈ្មោះស្របច្បាប់ជាមួយនឹងក្រសួងមហាផ្ទៃជាដើមជាបន្ថែមពីនេះអ្នកស្រីសង្កត់ធ្ងន់ថាមន្ត្រីសង្គមស៊ីវិលណាដែលលើកឡើងពីស្ថានភាពពិតជាក់ស្ដែងនៃការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក៏រងការគំរាមកំហែងពីអាជ្ញាធររដ្ឋាភិបាលផងដែរក្តីព្រួយបារម្ភរបស់យើងមានទាំងលក្ខខណ្ឌនៃការតម្រូវឲ្យមានការចុះឈ្មោះជាដើមបើគាត់ចុះឈ្មោះទេនឹងត្រូវបានចាត់ទុកថាជាសកម្មភាពខុសច្បាប់ពីដើមនេះកន្លែងនេះគឺរឹតបន្តឹងទៅលើសេរីភាពនៅក្នុងការចងក្រងជាបណ្ដាញឯកដើមហើយដែលត្រូវបានពន្យា
នៅក្នុងរដ្ឋធម្មនុញ្ញយើងហើយនឹងកាត់តពកអន្តរជាតិហើយផ្សេងទៀតហ្នឹងក៏មានអ្នកខណ្ឌមួយចំនួនដូចជាការដែលតម្រូវឲ្យអង្គការសង្គមស៊ីវិលហ្នឹងត្រូវតែរក្សានូវអធិក្រឹតភាពផ្នែកនយោបាយហើយយើងមើលទៅនេះគឺជាលក្ខខណ្ឌមួយដែលរដ្ឋាភិបាលខ្ញុំមកគម្រាមកំហែងដល់អង្គការនៅពេលដែលយើងធ្វើការរាយការណ៍អំពីបញ្ហាសិទ្ធិមនុស្សយ៉ាងជាការលើកឡើងរបស់មន្ត្រីអង្គការសង្គមស៊ីវិលទាំងនេះធ្វើឡើងនៅបន្ទាប់ពីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តាបុនបានប្រមាណនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី6ខែតុលានៅទីក្រុងឈើណៃប្រទេសស្វីសទៅកាន់សម័យប្រជុំលើកទី48របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិថាកម្ពុជាកំពុងតែដើរថយក្រោយដោយងាកចេញពីការគ្រប់សិទ្ធិមនុស្សនិងកន្លងប្រជាធិបតេយ្យចាក់ក្នុងរបាយការណ៍នេះដែរលោកវិទិតមន្តាបុនអំពាវនាវរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការបង្កើតច្បាប់នានានិងលុបបំបាត់ការប្រើអំណាចដែលបំពានទាំងច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិហើយងាកមករកកិច្ចពិភាក្សាជាមួយអង្គការសង្គមស៊ីវិលក្នុងការពិនិត្យឡើងវិញនិងទទួលយកអនុសាសន៍របស់ក្រុមអង្គការសង្គមស៊ីវិលដើម្បីកែប្រែមាត្រាខ្លះនៃច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលជាលោកវិទិតមន្តបុនក៏បានបញ្ជាក់ថាទោះបីជានៅប្រទេសកម្ពុជាមានអង្គការសមាគមប្រមាណជា5000ក៏ដោយក៏អង្គការដែលធ្វើការផ្នែកសិទ្ធិមនុស្សលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងបរិស្ថានកំពុងជួបបញ្ហាលំបាកជាខ្លាំងក្នុងការអនុវត្តការងាររបស់ពួកគេជាមួយអាជ្ញាធរមូលដ្ឋានជាលោកបន្តថារដ្ឋាភិបាលមិនអាចគ្រាន់តែលើកយកបរិមាណឬក៏ចំនួនអង្គការសង្គមស៊ីវិលហើយនិយាយថាកម្ពុជាមានសេរីភាពនិងប្រជាធិបតេយ្យពេញហូរហៀរនោះទេប៉ុន្តែត្រូវទទួលស្គាល់ពីគុណភាពការងារទៅវិញនិងសហការជាមួយនឹងអង្គការសង្គមស៊ីវិលដើម្បីលើកស្ទួយសិទ្ធិមនុស្សនិងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតកតងបញ្ហានេះប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យក៏បានទទួលស្គាល់អំពីបញ្ហាលំបាករបស់សង្គមស៊ីវិលដែលសកម្មនឹងការងារផ្នែកសិទ្ធិមនុស្សបរិស្ថាននិងអភិបាលកិច្ចល្អលោកបន្តថាអាជ្ញាធរមូលដ្ឋានមិនបានសហការជាមួយសង្គមស៊ីវិលទេដោយរុញការទទួលខុសត្រូវឲ្យគ្នាទៅវិញទៅមកទីមួយថាអង្គការដែលធ្វើការផ្នែកសិទ្ធិមនុស្សនិងលទ្ធិជាតិថៃយើងដឹងថាពួកគេបានជួបនៅការប្រជុំមួយចំនួនជាពិសេសការងារនៅឯថ្នាក់មូលដ្ឋានហើយនឹងឱកាសនៃការចុះបំពេញការងាររីឯអង្គការសង្គមស៊ីវិលធ្វើការផ្នែកអភិបាលកិច្ចឬក៏គេហៅថាក្រុមដែលធ្វើការក្នុងនៃស្ថាបនានេះក៏យើងមានឧបសគ្គមួយចំនួនដែរប៉ុន្តែវាមិនច្រើនពេកទេឧទាហរណ៍យើងចង់ជួបមេឃុំថាឲ្យទៅសុំអនុញ្ញាតពីអភិបាលស្រុកអីជាដើមណាជាចំពោះបញ្ហាប្រឈមរបស់អង្គការសង្គមស៊ីវិលនៅកម្ពុជានេះអ្នកនាំពាក្យរដ្ឋាភិបាលនិងអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សប្រតិកម្មតបថាការលើកឡើងទាំងនេះគឺមិនបានឆ្លោះបញ្ចាំងការពិតនិងគ្មានមូលដ្ឋានច្បាស់លាស់ជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនមានប្រសាសន៍ប្រាប់វិជ្ជាស៊ីស្រីថារដ្ឋាភិបាលកម្ពុជាមានឆន្ទៈខ្ពស់ក្នុងការលើកកម្ពស់សិទ្ធិភាពរបស់ប្រជាពលរដ្ឋហើយនិងសង្គមស៊ីវិលលោកអះអាងថាអាជ្ញាធរអនុវត្តវិធានការច្បាប់គឺទៅលើតែសកម្មជនណាដែលប្រព្រឹត្តល្មើសច្បាប់ដើម្បីរក្សាសណ្ដាប់ធ្នាប់និងសន្តិសុខសង្គមអ្វីដែលជាបញ្ហាសំខាន់គឺការអនុវត្តច្បាប់ចំពោះសកម្មជនមួយចំនួនសកម្មជនសិទ្ធិមនុស្សអ្នកបរិស្ថានគឺពួកគាត់មួយចំនួនតូចហ្នឹងបានប្រព្រឹត្តខុសច្បាប់អញ្ចឹងយើងអនុវត្តទៅលើជនល្មើសច្បាប់មិនមែនអនុវត្តទៅលើជនសកម្មជនសិទ្ធិមនុស្សទេអញ្ចឹងការអនុវត្តច្បាប់ប្រឆាំងបុគ្គលទាំងនោះគឺជាការអនុវត្តច្បាប់ប្រឆាំងជនល្មើសមិនមែនជាការបិទសិទ្ធិសេរីភាពអង្គការសង្គមស៊ីវិលឬការបញ្ចេញមតិរបស់អង្គការសង្គមស៊ីវិលនោះទេជាទូជាយ៉ាងណាអាជ្ញាធរគ្រប់ជាន់ថ្នាក់រាប់តាំងពីសន្តិសុខមូលដ្ឋានរហូតដល់អ្នកនាំពាក្យតាមមន្ត្រីក្រសួងតែងតែលើកឡើងដូចនេះពោលគឺអាជ្ញាធរចាប់ទៅជនល្មើសច្បាប់ក៏ប៉ុន្តែអ្នកឃ្លាំមើលសិទ្ធិមនុស្សអ្នកច្បាប់ជាតិនិងអន្តរជាតិសង្កេតឃើញថារហូតមកដល់ពេលនេះមនុស្សជាច្រើនអ្នកត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារដោយគ្មានមូលដ្ឋានច្បាប់ត្រឹមត្រូវជាចំណែកប្រធានក្រុមអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានប្រាប់វិទ្យុស៊ីស្រីថារដ្ឋាភិបាលនៅតែបន្តគាំទ្រដល់ការងាររបស់អង្គការសង្គមស៊ីវិលចាប់ផ្ទុយទៅវិញលោកចោទថាសង្គមស៊ីវិលទៅវិញទេដែលមិនបានសហការជាមួយនឹងអាជ្ញាធរប៉ុន្តែបែរជាប្រឆាំងរដ្ឋាភិបាលទៅវិញយើងតែងច្បាប់ជាច្រើន
តែងតែអនុគ្រោះដល់សង្គមជីវលនឹងឯងយើងនិយាយគ្នាយើងសហសម្បត្តិការជាមួយគ្នាបាទក៏ប៉ុន្តែបើឃើញសារដែលគេបញ្ចេញអីបាតកម្មហ្នឹងគឺព្រមតែជាសារមួយជាសារនៅក្នុងនៃប្រឆាំងនៅក្នុងនិន្នាការទៅវិញមានមិនមែនមាននិន្នាការអង្គការក្រៅរដ្ឋាភិបាលដែលជាអ្នកនៅកណ្ដាលក្នុងការសម្របសម្រួលអានេះជាស្ដាយគួរចោទស្ដាយជាពពន់បញ្ហាលំហប្រជាធិបតេយ្យនិងដំណើរការកែតម្រង់ច្បាប់ស្ដីពីអង្គការសង្គមស៊ីវិលនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងក្នុងជំនួបជាមួយនឹងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមន្តបូនកាលពីពេលថ្មីៗនេះបានបញ្ជាក់ថារដ្ឋាភិបាលតែងតែចាត់ទុកអង្គការសង្គមស៊ីវិលជាដៃគូនិងបន្តស្វែងរកឱកាសដើម្បីជជែកពិភាក្សាគ្នាឡើងវិញជុំវិញសំណើការតម្រង់ច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនេះជាបន្តទៀតជាទោះជាយ៉ាងណាអង្គការសង្គមស៊ីវិលជាច្រើននៅកម្ពុជាសង្កត់ធ្ងន់ថាដោយសារតែបទបញ្ញត្តិច្បាប់នេះហើយបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សិទ្ធិនិងសេរីភាពនៃការបង្កើតសមាគមនិងអង្គការក្រៅរដ្ឋាភិបាលព្រមទាំងបង្អាក់សកម្មភាពការងាររបស់សង្គមស៊ីវិលដើម្បីលើកស្ទួយប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅកម្ពុជាយ៉ាងនាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីស្រីប្រធានាធិបតី Washington បានលោកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីស្រីជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយខ្ញុំបាទសនចាររថាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអគុណនិងសូមជម្រាបលា